chia bật thấm, niên nhóm xong cổ rục chùm riệp xua ai ở đóm. Lục chùm tiêu, lô lục sấy, niên kỳ nhá đại miên vô tùm miến nơi khăn ông với tỷ ca bởi trăm chấm. Rồi viên bê la chia xoan tế sọc sông cốm, chỉ mùi tự thán. Nâng đồng ná ca mô con này dối chất cọng bởi thiên ở bọt. Đồng ná chú tơ rợt bọc xoan tế sọc sông cốm, bởi có bởi bạc giả bắn. Chưa ai tọp dàn đơn nâng chia sạc con nơi Campuchia. Cách con bia sông cốm, bởi có bởi bạc giả bắn. Hai chlai top tần nung yen da min lakana sakol nei kư chi ka cham bach dai Kampuchea ban boh chom hien te mok hai pantae jeung neu khoeng tha ka anuvat neu tiem ti oy min ka chichet piphiasa ban to dambei thveu yang na oy lattaphan nei ka anuvat no ban te dol krom kol tae hai neu khnung anat ti 7 nei riel rathapibal krom ka dok nuom da chlih vay របស់ សម្តេច បវរ មហាធិបតី ហ៊ុន ម៉ាណែត នាយក រដ្ឋ មន្ត្រី នៃ ប្រជាណាចក្រ កម្ពុជា បាន ដាក់ ចេញ នូវ យុទ្ធ សាស្ត្រ បញ្ញកោន ដំណាក់ កាល ទី 1 ដើម្បី កំណើន ការ ងារ សមធម៌ ប្រសិទ្ធភាព និង ចេរភាព ដើម្បី កស ាង មូល ដ្ឋាន គ្រឹះ ឆ្ពោះ ទៅ សម្រាប់ ចក្រភព វិស័យ កម្ពុជា នា ឆ្នាំ 2050 បញ្ញកោន ទី 1 ការ អភិវឌ្ឍ មូល ធន មនុស្ស មុំ ទី 4 ការ ពង្រឹង ប្រព័ន្ធ គាំពៀ សង្គម គឺ បាន បង្ហាញ ការ កស ាង ការអភិវឌ្ឍប្រព័ន្ធគាំពារសង្គមឲ្យមានលក្ខណៈប្រមូលផ្ដុំនិងសង្គតិភាពទាំងក្នុងប្រព័ន្ធជំនួយសង្គមនិងប្រព័ន្ធសន្តិសុខសង្គមដោយឈលលើស្មារតីមិនបោះបង់ពលរដ្ឋខ្មែរណាម្នាក់ឡើយសំណួរទី1តាមរបាយការណ៍បេឡាជាតិសន្តិសុខសង្គមឆ្នាំ2022បានបង្ហាញថាមានរោងចក្រនិងសហគ្រាសត្រឹមតែ 15% ប៉ុណ្ណោះដែលបានចុះបញ្ជីការជាមួយបសសនិងអង្គភាគទានរបបសន្តិសុខសង្គមដល់បុគ្គលិករបស់ពួកគេការមិនចុះបញ្ជីនិងបង់ភាគទាននេះបានធ្វើឲ្យកម្មករនិយោជិតមិនអាចទទួលបានការធានារ៉ាប់រងរបបសន្តិសុខសង្គមថែទាំផ្នែកសុខភាពផ្នែកហានិភ័យការងារនិងផ្នែកប្រាក់សោធនរួមទាំងអត្ថប្រយោជន៍របបសន្តិសុខសង្គមផ្សេងផ្សេងទៀតជាច្រើនដែលផ្ទុយពីច្បាប់របបសន្តិសុខសង្គមតើបេឡាជាតិសន្តិសុខសង្គមមានផែនការរយៈពេលខ្លីនិងផែនការរយៈពេលមធ្យមបែបណាដើម្បីជំរុញការចុះបញ្ជីក្នុងចំណោមរោងចក្រនិងសហគ្រាសទាំងនោះចាប់ពីខែមិថុនាឆ្នាំ2023បេឡាជាតិសន្តិសុខសង្គមនៃក្រសួងការងារអំដងបណ្ដាវិជីវៈបានចូលទៅក្នុងអនុវត្តដំណាក់កាលទី3បន្តថាយើងចូលទៅក្នុងដំណាក់កាលទី3នៃប្រព័ន្ធចុះបញ្ជីអាជីវកម្មតាមថ្នាក់បច្ចេកវិទ្យាព័ត៌មានដែលហៅកាត់ថា KMDX អញ្ចឹងខ្ញុំសូមបញ្ជាក់ថាប្រព័ន្ធតាមថ្នាក់ KMDX នេះគឺតម្រូវឲ្យនៅយូជុឬម្ចាស់សក្តិគឺស្ថានទាំងអស់ឲ្យតែគាត់បើកអាជីវកម្មគាត់ចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មគាត់ចុះបញ្ជីនៅពន្ធដារគឺគាត់ចុះបញ្ជីនៅក្រសួងការងារគឺគាត់មានអូតូម៉ាទិកជាមួយបសអញ្ចឹងមិនដឹងថាបសគឺបានគិតគូររួយរាល់ហើយថាគ្រប់និយោជកទាំងអស់ឲ្យតែគាត់បើកអាជីវកម្មគឺគាត់មិនអាចគិតវេះបានទេអញ្ចឹងបសគឺយើងមានប្រព័ន្ធនៅមួយអញ្ចឹងគ្រប់និយោជកតាក់រិះស្ថានដែលគាត់បានចុះបញ្ជីតាមធនាគារ KMDX នេះគឺអូតូម៉ាទិកត្រូវតែចុះបញ្ជីជាមួយបសដើម្បីឲ្យនិយោជកទី1គឺគាត់ចំណេញពេលវេលាគាត់អត់ចំណាយពេលវេលាដើម្បីឲ្យគាត់នឹងត្រូវមកចុះបញ្ជីជាមួយបសគាត់មិនយល់ពីកាតព្វកិច្ចឲ្យបុគ្គលិកកម្មករជិះរបស់គាត់នឹងបាត់បង់អត្ថប្រយោជន៍យ៉ាងហើយបអសមានប្រព័ន្ធធនាគារ KMDX នេះគឺគាត់អូតូម៉ាទិកត្រូវតែមានបអសពួកគាត់ទាំងអស់នោះបានបំពេញនីតិវិធីផ្លូវច្បាប់បែបណាយើងទទួលស្គាល់ថាយើងនៅមានភាពស្មុគស្មាញនៅឡើយនៅក្នុងការកំណត់ថាតើយើងគួរជំរុញបងប្អូនដែលនៅក្នុងក្រៅប្រព័ន្ធហ្នឹងគាត់អាចបំពេញកាតព្វកិច្ចផ្លូវច្បាប់បែបម៉េចហើយការចុះបញ្ជីបអសនេះក៏វាពាក់ព័ន្ធជាមួយនឹងនីតិវិធីនៅក្នុងការបំពេញកាតព្វកិច្ចផ្លូវច្បាប់ជាទូទៅនៅពេលដែលគាត់ប្រតិបត្តិការអាជីវកម្មរបស់គាត់ដែរអញ្ចឹងខ្ញុំគិតថាมันចម្លែកទេនៅពេលដែលយើងឮថាមានប្រហែលជា 15% នៃវិស័យឯកជនប្រហែលជាអាចសរុបជាទិន្នន័យរួមណានៃវិស័យឯកជនឬក៏នយោជកសរុបដែលបានចុះបញ្ជីអញ្ចឹងវាមានន័យថាប្រហែលជា 80% ជាងទៀតដែលមិនទាន់បានចុះបញ្ជីកម្មករនយោជករបស់ខ្លួនដោយសារហេតុផលទី1អាចដោយសារសម្ពាធហិរញ្ញវត្ថុដែលកើតចេញមកពីវិបត្តិ COVID និងភាពមិននឹងណនៃសេដ្ឋកិច្ចសកលនៅក្នុងពេលបច្ចុប្បន្នរឿងទី2នោះគឺទាំងអស់គ្នាដែលគាត់នៅក្នុងចំណោម 85% នោះអាចភាគច្រើនជាបងប្អូននយោជកឬក៏ជាអ្នកដែលប្រកបរបរទទួលទាននៅក្នុងក្រៅប្រព័ន្ធផងដែរការវិវត្តលឿនផងក្នុងរយៈពេល2ឆ្នាំយើងបានប៉ុណ្ណឹងប៉ុន្តែបើសិនជាមិនមានផែនការច្បាស់លាស់ទេអាការចុះបញ្ជីបញ្ចូលបន្ថែមក៏នៅតែយឺតដែរយើងឃើញបញ្ហានៅផ្នែកណាដែរខាងកម្មករអត់សូវអីក្រុមហ៊ុនធំចុះខាងកម្មករសំណង់បានចុះបញ្ជីនៅមានភាគច្រើនតែអ្នកធ្វើការនៅក្នុងអอฟฟิศទេ80-90% នៃកម្មករសំណង់មានទេអត់បានចុះបញ្ជីទេផ្នែកកសិកម្មភាគច្រើនតែអ្នកមានកិច្ចសន្យានៅអอฟฟิศទេកម្មករដែលធ្វើការដាំដុះជាជួរឬស្អីហ្នឹងអត់មានទេ80-90%ឃើញអត់សត្វអុកញ៉ាមន្ត្រីធំ
ra cam có rob mơn rob xe nè có chi mà hà sạt thấy vấn đề bốc lắc luôn con tương biến bò sò không khang bò sò đấy dương và dương xa tơ dương rịa rịa nơi ca ăn à, vọt để tông thằng robot thay toàn sọc phiếp sản phẩm của dài dối nói xe mạng chân hay dương xa tơ nơi bê lại đại chia kinh cho bưu ra tại chia ca sản phẩm dương xua đã bò sò thà mà nè mà mơn phải ăn bón một môi hồi chân của xa thay em con mũi mà mơn phải ăn bón một môi hồi từ đây con phí mà mơn phải ăn bón một môi hồi từ đây cho bà con phải ăn viên mà nó lôi trơn chân ngâm sản phẩm phơ tư khang trông là xa chiếc con viên sản cung rồi chị bò sò số tôi bình nếp cha na em phí kinh chọp xâm rạp khu xa làng vinh xong bây tình yêu rạp rông kì bón của xa của kì miên châu phía rồi đây chân bò sò số của bị cha na chấm nói đang làm với nó bay ao dương nhôm đại chỉ nhẹ kéo bọc bò nói tình này câu chờ những kế làm bay châu phi rồi làm bay ai phù dương ban miền là tập hiệp bong phở bò sò sò phong nhôm chmu sen sọc ní chỉ chân chỉ làm tay bò hay nên nhôm miền sầm nô pí ai sầm nôm bò mũi chỉ sầm nô mũi chỉ sầm nôm bò nắng những hình tha bong on chân chỉ làm phải tách ai thằng này khoác bò làm miền miền cao dọc đằng miền cẩm rạt chân nhôm sna sầm ai មានការផ្សព្វផ្សាយព័ត៌មានទាំងអស់ហ្នឹងពួកយើងមើលឃើញថាព័ត៌មាននេះល្អមែនទែនដែលអាចជួយឲ្យគាត់ហ្នឹងបានទទួលបានរបបសន្តិសុខសង្គមហ្នឹងទាំងទទួលបានអត្ថប្រយោជន៍ក៏ដូចជាទទួលបាននូវការពារព្យាបាលអីផ្សេងៗមួយទៀតក៏ជួយសុំជួយជំរុញដល់បុគ្គលិកតាមមន្ទីរពេទ្យឬអីហ្នឹងពេលដែលគាត់មានបោសសរហើយពេលដែលគាត់ចូលទៅសូមឲ្យមានការយកចិត្តទុកដាក់ដោយអ្វីដែលគាត់បានលើកឡើងមិញអញ្ចឹងវានៅមានអញ្ចឹងមានការរើសអើងមួយចំនួនហើយបូកជាមួយនឹងគាត់អត់ចេះភាសាខ្មែរទៀតជួនកាលពេលដែលគាត់ទៅទំនាក់ទំនងគាត់និយាយភាសាជនជាតិដើមអីចឹងជួនកាលស្ដាប់គ្នាអត់បានអីចឹងណាចាពេលច្រើនចាហើយអញ្ចឹងជុំចុងក្រោយជូនពរឲ្យវាគ្មិនមានសុខភាពល្អហើយនឹងជោគជ័យក្នុងការងារចាជាជំហានបន្ទាប់ចាខាងក្រុមការងារយើងខ្ញុំនឹងរៀបចំជូនអនុសាសន៍ទាំងនេះនិងបន្តកិច្ចពិភាក្សាជាមួយនឹងស្ថាប័នពាក់ព័ន្ធនានាដើម្បីឲ្យប្រព័ន្ធគាំពារប្រកបដោយបរិយាបន្នឆ្លើយតប gender និងជាសកលនៅកម្ពុជា